សូមជម្រាបសួរបងប្អូនសូមព្រះប្រទានពរសូមចំណាយពេលជាមួយនឹងព្រះបន្ទូលព្រះខ្លីជាមួយគ្នាបន្តទៀតនៅក្នុងថ្ងៃនេះយើងចំណាយពេលជាមួយនឹងព្រះបន្ទូលព្រះដែលមានចំណងជើងថាទ្រង់ជាជីវិតនៅក្នុងព្រះគម្ពីរលោកុបាទជំពូក3យើងឃើញព្រះជាម្ចាស់បានដាក់បណ្ដាសាលើសត្វពស់លើដីលើអាដាមនិងអេវ៉ាហើយបណ្ដាសានេះគឺបន្តរហូតទៅដល់កូនចៅចំនួនក្រោយរបស់អាដាមនិងអេវ៉ាមកដល់យើងរាល់គ្នានេះជាដំណឹងដ៏អាក្រក់សម្រាប់អាដាមនិងអេវ៉ាប៉ុន្តែយើងឃើញថានៅពេលដែលព្រះដាក់បណ្ដាសានោះគឺអាដាមគាត់ក៏ឮអំពីសេចក្តីសង្ឃឹមដែលព្រះបានប្រទានឲ្យដែរសេចក្តីសង្ឃឹមនោះគឺជាសេចក្តីសង្ឃឹមរបស់ព្រះដែលនឹងប្រទានមកដោយការដែលព្រះអង្គនឹងដកយកបណ្ដាសាចេញទៅវិញពាក្យរបស់អាដាមដំបូងមកអស់នៅពេលដែលគាត់ឮក្រោយពេលដែលគាត់បានឮបណ្ដាសាដែលព្រះបានដាក់មកលើរូបគាត់គឺអាដាមបានបង្ហាញសេចក្តីជំនឿរបស់ផងគាត់ទៅលើអ្វីដែលព្រះបានសន្យាដោយអាដាមគាត់បានឲ្យឈ្មោះបានដាក់ឈ្មោះឲ្យប្រពន្ធរបស់ផងគាត់ថាអេវ៉ាពីព្រោះនាងជាម្ដាយនៃមនុស្សទាំងអស់យើងឃើញនៅក្នុងលោកុបាទជំពូក3ខ20ព្រះបានមានបន្ទូលថាអាដាមនឹងត្រូវស្លាប់នឹងត្រូវត្រឡប់ទៅជាដីវិញនៅពេលដែលអាដាមគាត់ដាក់ឈ្មោះប្រពន្ធរបស់ផងគាត់ថាអេវ៉ាពីព្រោះនាងជាម្ដាយនៃមនុស្សទាំងអស់អាដាមបង្ហាញអំពីការដែលគាត់តោងជាប់នឹងសេចក្តីសន្យារបស់ផងព្រះដែលលាក់ទុកនៅក្នុងបណ្ដាសាដោយដាក់ឈ្មោះប្រពន្ធរបស់ផងគាត់ថាអេវ៉ាអេវ៉ានេះគឺមានន័យថាជីវិតគាត់បានសារភាពជំនឿថាព្រះទ្រង់ប្រកាសជានឹងរក្សាសេចក្តីសន្យារបស់ផងទ្រង់ដោយនាំព្រះពរនៃជីវិតចេញពីបណ្ដាសានៃសេចក្តីស្លាប់តាមព្រះបន្ទូលសន្យាដែលព្រះអង្គសន្យាថានឹងចាត់ម្នាក់មកតាមរយៈពូជស្ត្រីហើយតាមរយៈគាត់ដាក់ឈ្មោះប្រពន្ធរបស់គាត់នេះគឺគាត់សង្ឃឹមថាម្នាក់ដែលនឹងមកតាមរយៈស្ត្រីតាមរយៈប្រពន្ធរបស់ផងគាត់នឹងនាំជីវិតឲ្យគាត់វិញអាដាមបានចាញ់ការលបងលោនៅក្នុងសួនច្បារអេដែនគាត់មិនបានរស់នៅទៅតាមការចង់បានរបស់ព្រះយើងឃើញថាតាមរយៈអ្វីដែលលោកអាដាមបានធ្វើគាត់បានបង្រៀនយើងរាល់គ្នាឲ្យដាក់សេចក្តីសង្ឃឹមរបស់ផងយើងទៅលើម្នាក់ដែលមិនបានចាញ់ការលបួងចាញ់ការលបងលោរបស់សាតាំងហើយម្នាក់នោះគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទរស់នៅដោយប្រឈមនឹងសេចក្តីស្លាប់និងទុក្ខវេទនាដែលមិនអាចគេចផុតបានលោកអាដាមបានដាក់សេចក្តីសង្ឃឹមទៅលើសេចក្តីសន្យារបស់ព្រះគឺរងចាំម្នាក់ដែលជាពូជស្ត្រីដែលនឹងកើតមកដែលនឹងកិនក្បាលសាតាំងដែលជាអ្នកលបួងគាត់ឲ្យប្រព្រឹត្តបាបទាស់នឹងព្រះនេះជាការបញ្ជាក់អំពីសេចក្តីសង្ឃឹមដែលអាដាមគាត់មានទៅចំពោះព្រះជាម្ចាស់គឺតាមរយៈការគាត់ដាក់ឈ្មោះប្រពន្ធរបស់គាត់អេវ៉ាមានន័យថាជីវិតយើងឃើញស្ត្រីនឹងត្រូវរងឈឺចាប់នៅពេលដែលសម្រាលកូនសម្រាលពូជម្នាក់ដែលព្រះសន្យាថានឹងនាំជីវិតឲ្យអាដាមវិញនោះមកជាងឃើញម្នាក់ដែលជាពូជស្ត្រីដែលព្រះសន្យានេះគឺជាព្រះរាជបុត្រារបស់ផងព្រះផ្ទាល់ហើយគឺជាអ្នកដែលនាំនៅសេចក្តីសង្ឃឹមនាំនៅជីវិតទៅដល់អាដាមមកដល់អស់អ្នកដែលសង្ឃឹមអស់អ្នកដែលជឿលើពូជរបស់ស្ត្រីគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះគឺយើងទទួលបានជីវិតព្រះយេស៊ូវគ្រីស្ទទ្រង់គឺជាជីវិតព្រះអង្គបានយាងមកដើម្បីបំផ្លាញសេចក្តីវេទនាឈឺចាប់ចោលចេញព្រះអង្គយាងមកដើម្បីបំផ្លាញសេចក្តីស្លាប់នេះជាសេចក្តីសង្ឃឹមសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកដែលទទួលមរតកនៃអំពើបាបចេញពីឪពុកម្ដាយដើមរបស់ផងយើងគឺអាដាមនិងអេវ៉ា
មានផ្លូវតែមួយគត់ដើម្បីយើងគេចផុតពីសេចក្តីស្លាប់វេទនាឈឺចាប់នៅក្នុងបឹងភ្លើងយើងមានផ្លូវតែមួយគត់គឺទទួលជឿលើសេចក្តីសន្យារបស់ព្រះគឺទទួលព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងរាល់គ្នាព្រះបន្ទូលសន្យារបស់ព្រះចំពោះអាដាមបានសម្រេចបំពេញតាមរយៈព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលជាព្រះរាជបុត្រាតែមួយរបស់ព្រះដែលបានយាងមកផែនដីនេះហើយបានរងទុក្ខវេទនាសុគតនៅនាឈើឆ្កាងដើម្បីបង់ថ្លៃឈ្នួលនៃអំពើបាបហើយព្រះអង្គមានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3ព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរយូហានជំពូក5ខ24 25ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះមានជីវិតដែលនៅអកលជានិច្ចហើយមិនដែលត្រូវជំនុំជម្រះឡើយគឺបានកន្លងហួសពីសេចក្តីស្លាប់ទៅដល់ជីវិតព្រះអង្គម្ចាស់យេស៊ូវគឺជាជីវិតគឺជាពូជស្ត្រីដែលព្រះបានសន្យាដែលបានចាត់មកដើម្បីវាយកំទេចបណ្ដាសានៃអំពើបាបដោយសារព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអស់អ្នកដែលជឿទ្រង់នឹងមិនត្រូវរងវេទនាមិនត្រូវជាប់ជំនុំជម្រះដោយសារអំពើបាបនៅចុងបំផុតទេពីព្រោះព្រះគ្រីស្ទបានបង់ថ្លៃជំនួសយើងរាល់គ្នាអស់អ្នកដែលនៅក្នុងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរនៅថ្ងៃនេះថាបានកន្លងហួសពីសេចក្តីស្លាប់ដល់ជីវិតហើយគឺមានន័យថាយើងកំពុងតែរស់នៅក្នុងជីវិតអកលជានិច្ចដោយសារព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទពីព្រោះជោគវាសនានៃជីវិតរបស់ផងយើងបើទោះជាថ្ងៃមួយរូបសាច់នេះនឹងត្រូវឈឺនឹងត្រូវស្លាប់តែរូបសាច់ដែលពុកផុយនេះនឹងរស់ឡើងវិញប្រកបដោយសេរីរុងរឿងជារូបដ៏ឧត្តមដូចជារូបកាយនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែរហើយយើងនឹងចូលទៅឯនគរឋានសួគ៌យើងរាល់គ្នាកំពុងរស់នៅដោយខិតខំធ្វើគ្រប់យ៉ាងដើម្បីឲ្យជីវិតរបស់យើងរាល់គ្នារស់នៅបានស្រួលបានសុខតែសូមចាំថានៅក្នុងលោកីយ៍នេះគ្មានទីកន្លែងណាគ្មានរបស់ណាទ្រព្យសម្បត្តិណាគ្មានអ្នកណាអាចផ្ដល់សេចក្តីសុខសាន្តនឹងជីវិតដ៏មានពេញដោយសេចក្តីអំណរអកលដល់យើងរាល់គ្នាបានឡើយគឺមានតែព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទតែមួយគត់នៅក្នុងទ្រង់មានគ្រប់ទាំងអស់ហើយព្រះអង្គគឺជាជីវិតអកលដល់អស់អ្នកដែលទទួលទ្រង់ចូលជឿទុកចិត្តលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រោះនៅក្នុងទ្រង់តែមួយគត់ដែលយើងអាចរកបានជីវិតដ៏មានពេញដោយសេចក្តីអំណរនិងសេចក្តីសុខសាន្តដ៏អកលជានិច្ចបានសូមព្រះវិញ្ញាណបានដឹកនាំខ្ញុំនិងបងប្អូនរាល់គ្នាឲ្យយើងបានចែកចាយដំណឹងល្អនៃជីវិតអកលជានិច្ចនេះចែកចាយអំពីព្រះម្ចាស់ជីវិតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទៅដល់អស់អ្នកដែលនៅជុំវិញយើងរាល់គ្នាដើម្បីឲ្យអស់អ្នកដែលកំពុងតែស្វែងរកជីវិតដ៏អកលតែមិនទាន់ឃើញហើយរកតាមផ្លូវខុសឲ្យបានឃើញហើយបានជួបព្រះអង្គម្ចាស់ជីវិតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបានទទួលការទោសបាបនិងជីវិតអកលជានិច្ចអំពីទ្រង់ដូចជាយើងរាល់គ្នាដែរសូមព្រះប្រទានពរដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នា